បាទខ្ញុំបានអញ្ជើញអនកាយជំរាបសួរលោកយាយលោកតាអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីបងប្អូនបងបងយុវវ័យទាំងអស់គ្នាក្នុងឱកាសបុណ្យជប់បានខាងមុខនេះខ្ញុំបានអញ្ជើញក៏មានបទចម្រៀងពិបត្តទុកជាចំណងដៃហើយក៏ជាការរំលឹកទៅដល់បងប្អូនទាំងអស់គ្នាបាទហើយក្នុងអត្ថន័យនៃបទនេះនឹងក្លាយជាសារអប់រំមួយសម្រាប់បងប្អូនទាំងអស់គ្នាបាបធំណាស់ចិត្តខ្មៅអាប់ប្លាក់ធ្វើបាបពុកម៉ែធ្វើបន7វត្តក៏មិនជ្រះដែរទឹកភ្នែកពុកម៉ែកូនហើយអើមិនរួចអូលេបគ្រូព្រោះកូនដេរឆានស្ដីថាមិនបានកើនឌឺផ្ទួនផ្ទូលោកយំទៅចិត្តនឹងវាស្នាខ្លួនដែលមានកូនអាប្រៃចន់ក៏មិនអាចលៀងបាបកម្មខ្ញុំអស់អាកូនអាកាត់ទញូអាកូនទូរយុងកាត់មកជាតិនេះរួចធ្ងន់ផែនដីកូនប្រុសម្នាក់មាទុកលំងដើរផ្លូវខុងឈួតកាមលោកីពេលនេះសល់តែវិបទេសារីទូធ្លាអវជ័យThank you.
ាប់3ជាន់ក៏មិនអាចលៀងបាបកម្មខ្ញុំអស់អាកូនអាកាត់ទញូអាកូនទូរីហ៊ុនកាត់មកជាតិនេះព្រោះធ្ងន់ផែនដីប្រុសម្នាក់នេះសុំខមាទុកល្ងង់ដើរផ្លូវខំឆ្កួតកាមលោកីពេលនេះសល់តែវិបទេសារីទូធ្លាអវជ័យ